ค่อนข้างมืดไอ้เมสซาชไอ้กิจวัยนึงตุกนึงบารินึงใบตุกนึงสิคลาเรลนะខ្ញុំសំរងស៊ីសូមជម្រាបសួរបងប្អូនជនរួមជាតិដែលរស់នៅប្រទេសបារាំងនិងនៅប្រទេសនានាក្នុងទ្វីបអឺរ៉ុបខ្ញុំទើបតែមកដល់ទីក្រុងប៉ារីប៉ុន្មានម៉ោងមុននេះហើយត្រូវឆ្លងកាត់ប្រទេសបារាំងក្នុងរយៈពេលដ៏ខ្លីក្នុងឱកាសនេះខ្ញុំសូមសម្ដែងអំណរគុណជូនចំពោះបងប្អូនជនរួមជាតិនៅប្រទេសបារាំងនិងនៅទ្វីបអឺរ៉ុបទាំងមូលដោយសារថាបងប្អូនបានជួយលើកទឹកចិត្តដល់កម្លាំងស្នេហាជាតិនៅក្នុងប្រទេសបានជួយទ្រទ្រង់ដល់សកម្មភាពគណៈបកសង្គ្រោះជាតិដោយសារថាបានការគ្រប់គ្រងពីបងប្អូនបានទទួលការឧបត្ថម្ភការលើកទឹកចិត្តគ្រប់បែបយ៉ាងនេះហើយទើបគណៈបកសង្គ្រោះជាតិបានទទួលជ័យជំនះដល់ត្រចះត្រចង់ក្នុងការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាកន្លងទៅនេះដូច្នេះបងប្អូននៅប្រទេសបារាំងបងប្អូននៅទ្វីបអឺរ៉ុបទាំងមូលគឺបងប្អូនបានរួមចំណែកយ៉ាងធំធេងនិងយ៉ាងសកម្មក្នុងជ័យជំនះរបស់ប្រជារាស្ត្រខ្មែរសូមបងប្អូនមេត្តាបន្តការគ្រប់គ្រងដល់គណៈបកសង្គ្រោះជាតិពីព្រោះយើងត្រូវតែតស៊ូទៅមុខទៀតយើងត្រូវតែការពារជ័យជំនះប្រជារាស្ត្រខ្មែរកុំឲ្យគេលួចជ័យជំនះយើងបានដូច្នេះយើងត្រៀមធ្វើសកម្មភាពក្នុងទ្រង់ទ្រាយធំទូទាំងប្រទេសតាមរូបភាពផ្សេងផ្សេងហើយសកម្មភាពទាំងនោះគឺត្រូវការការគ្រប់គ្រងពីសំណាក់បងប្អូនតទៅទៀតអញ្ចឹងខ្ញុំមានជំនឿថាបងប្អូននឹងរក្សាស្មារតីសាមគ្គីជាតិស្មារតីរួបរួមគ្នាហើយខិតខំប្រមូលកម្លាំងប្រមូលការគ្រប់គ្រងគ្រប់បែបយ៉ាងផ្ដល់ជូនគណៈបកសង្គ្រោះជាតិដែលកំពុងតែចេញមុខការពារទឹកដីមាតុភូមិរបស់យើងក្នុងនាមប្រជារាស្ត្រខ្មែរទាំងមូលខ្ញុំជឿជាក់ថាដោយសារការគ្រប់គ្រងពីប្រជារាស្ត្រខ្មែរគ្រប់ទិសទីគ្រប់ប្រទេសគ្រប់ទ្វីបក្នុងពិភពលោកគ្រប់មជ្ឈដ្ឋានគ្រប់និន្នាការបងប្អូនជាអ្នកស្នេហាជាតិទាំងអស់បងប្អូននឹងបន្តខិតខំប្រឹងប្រែងជួយកម្លាំងស្នេហាជាតិនៅជួរមុខដើម្បីឲ្យយើងទទួលបានជ័យជំនះ 100% និងជាស្ថាពរសូមអរគុណ